ពីរបៀបនៃការបង្កើត Gmail ណាជាដំបូងយើងចូលទៅបើក Wi-Fi សិន Wi-Fi ភ្ជាប់មានអ៊ីនធឺណិតសិនបានយើងអាចភ្ជាប់បានជាដំបូងយើងចូលទៅកាន់ Play Store មកហើយយើងចុចពាក្យ Sign In ចាំមកស្បកដោយសារអ៊ីនធឺណិតរៀងយឺតអញ្ចឹងវាអត់ងាយ load ទៅដល់កម្មវិធីទូទៅបើយើងអត់ Gmail ទេគឺ download កម្មវិធីអត់បានទេអញ្ចឹងតើមាន Gmail បាន download កម្មវិធីផ្សេងបានដូចជា Facebook អីជាដើមតោះមកទេយើងរើសយក create account នេះមកហើយរើសយើងបង្កើតតខ្លួនយើងរើសយក for my personal use មកតោះមកយើងពេញនាមឈ្មោះយើងនិងតកូលមកតោះមកដាក់ថ្ងៃខែឆ្នាំកំណើតថ្ងៃណាហើយរើសភេទប្រុសភេទស្រីអូខេដល់ពេលដល់ត្រង់ចំណុចនេះហើយយើងរើស Gmail រើស Gmail មួយណាដែលយើងពេញចិត្តរើសក្រោមក៏បានលើក៏បានអូខេតោះមកទេយើងបំពេញលេខកូដលេខកូដដែលយើងចង់ដាក់វាមាន8ខ្ទង់ដាក់លាយលេខផងអក្សរផងឥឡូវខ្ញុំសូមបិទកន្លែងហ្នឹងអូខេតោះហើយយើងដល់កន្លែងនេះហើយយើងចុចបន្ទាប់ទៀតមកបន្ទាប់ទៀតអូខេចាំមកស្បកតិចទៀតវាលោតហើយអូខេតោះមកយើងថយចេញមក clear ចេញមួយមកណែចូលមកហើយ clear ចេញមួយប៉ុណ្ណឹងគឺរួចរាល់ហើយចុចទៅមុខទៀតមក